បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទស្ដីអំពីបាក់រលំអគារដែលនៅខេត្តសៀមរាបនោះបាទមកជម្រាបជូនទៀតហើយដែលមានចំណងជើងថាសម្ដេចកតេប្រពន្ធបុណ្ឌនីហ៊ុនសែនបានឧបត្ថម្ភដល់ជនរងគ្រោះក្នុងឧបត្តិហេតុបាក់អគារសាលាឆាន់នៅវត្តប្រាសាទគោកចកក្នុងម្នាក់ទទួលបានថវិកាចំនួនបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់បាទកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទកាលពីរសៀលម្សិលមិញថ្ងៃទី2ខែធ្នូឆ្នាំ2019នេះមានឧបត្តិហេតុមួយបានកើតឡើងដោយសារសាលាឆាន់មួយកន្លែងមានកម្ពស់8ម៉ែត្រទំហំ30ម៉ែត្រគុណនឹង20ម៉ែត្រសាងសង់មិនទាន់រួចរាល់ផងស្រាប់តែបាក់រលំធ្លាក់សង្កត់មកលើប្រជាពលរដ្ឋព្រះសង្ឃនិងកម្មករបម្រើនៅទីនោះដែលធ្វើឲ្យមានការអ្នករបួសអស់ជាច្រើនអ្នកក្នុងនោះផងដែរនាថ្ងៃទី3ខែធ្នូឆ្នាំ2019យោងទៅតាមគេហទំព័រ Facebook ផេកកបាតក្រហមកម្ពុជាបានសរសេរប្រាប់ឲ្យដឹងថាសាខាខេត្តសៀមរាបនៅព្រឹកថ្ងៃអង្គារ7កើតខែមករាឆ្នាំកុលឯកសារពុស្សករាជ2563ត្រូវនឹងថ្ងៃទី3ខែធ្នូឆ្នាំ2019នេះឯកឧត្តមទាសីហាប្រធានគណៈកម្មការសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបនឹងសហការីអញ្ជើញសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌ជូនជនរងគ្រោះចំនួន14នាក់របួសធ្ងន់4នាក់ក្នុងឧបត្តិហេតុបាក់អគារធម្មសភានៅប្រាសាទគោកចកកាលពីវេលាម៉ោង14និង15នាទីរសៀលថ្ងៃទី2ខែធ្នូឆ្នាំ2019នេះកំពុងសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យបង្អែកខេត្តសៀមរាបមានប្រសាសន៍ក្នុងឱកាសសួរសុខទុក្ខនោះឯកឧត្តមប្រធានគណៈកម្មការសាខាបានពំនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចកតេប្រពន្ធបណ្ឌិតប៊ុនដានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជានិច្ចកាលសម្ដេចតែងតែគិតគូរចំពោះសុខទុក្ខប្រជាពលរដ្ឋគ្រប់រូបមិនប្រកាន់វណ្ណៈពណ៌សម្បុរសាសនាឬនានាការនយោបាយអ្វីឡើយដោយតែបានលើកឡើងថាទីណាមានទុកលំបាកទីនោះមានកាកបាទក្រហមកម្ពុជាឯកឧត្តមក៏បានបន្តថាឯកឧត្តមពិតជាមានការសោកស្ដាយខ្លាំងណាស់ចំពោះឧបតិហេតុបាក់អគារធម្មសភានៅវត្តប្រាសាទគោកចកនេះដែលគ្មានអ្នកដឹងចង់កើតឡើងនោះទេហេតុនេះមានតែសូមជូនពរបងប្អូនឆាប់បានជាសះស្បើយដើម្បីវិលត្រឡប់លំនៅឋានវិញនិងប្រកបចិញ្ចឹមជីវិតបន្តទៀតអំណោយមនុស្សធម៌ដែលផ្ដល់ជូនម្នាក់ទទួលបានអ្នករបួសធ្ងន់មុងមួយភួយមួយសរងមួយក្រមាមួយមីមួយកេះត្រីខមួយយួរទឹកដោះគោខាប់ពីកំប៉ុងស្ករស1គីឡូក្រាមទឹកបរិសុទ្ធ2កេះអង្ករ60គីឡូក្រាមនិងថវិកា1លានរៀលអ្នករបួសស្រាលមុងមួយភួយមួយសរងមួយក្រមាមួយមីមួយកេះត្រីខមួយយួរទឹកដោះគោខាប់ពីកំប៉ុងស្ករស1គីឡូក្រាមទឹកបរិសុទ្ធ2កេះអង្ករ60គីឡូក្រាមនិងថវិកា5សែនរៀលបាទឥឡូវនេះបន្ទាប់ពីបាក់រលំអគារនៅខេត្តសៀមរាបនោះបាទឯកឧត្តមទាសីហានិងកតេប្រិទ្ធប៊ុនដានីហ៊ុនសែនលោកបានផ្ដល់នៅកាកបាទក្រហមមកជូនអ្នកដែលជន់រងគ្រោះទាំងនោះបាទសូមជូនពរឲ្យអ្នកដែលជន់រងគ្រោះបាទឆាប់ជាសះស្បើយផងដែរបាទដើម្បីបន្តដំណើរការឆាក់ជីវិតបន្តទៀតបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា